សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃប្រហោះទី19ខែឧសភាត្រូវជាថ្ងៃ400ខែពិសាខឆ្នាំខាលត្រីស័កពុទ្ធសករាជ2566គ្រិស្តសករាជ2022ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃសកម្មជនសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកបដិញ្ញាការពារអ្នកគប់ស្បែកជើងលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុមអ្នកតស៊ូមតិថាគណៈបកភ្លើងទៀនកំពុងជួយរក្សាអំណាចលោកហ៊ុនសែនដោយឥតលក្ខខណ្ឌគណៈបកក្រៅរដ្ឋាភិបាលថាការរើសអើងនិងនិន្នាការនយោបាយគឺជាប្រធានបទយ៉ាងសំខាន់សម្រាប់ពលរដ្ឋនៅមូលដ្ឋានគ្រឿងចាក់ជាច្រើនគ្រឿងកំពុងឈូសឆាយទន្ទ្រានព្រៃស្រោងក្នុងតំបន់ព្រៃឡង់រាប់ពាន់ហិកតាធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនរដ្ឋមន្ត្រីក្រសួងកសិកម្មអះអាងថាការដោះដូរដីសួនសត្វភ្នំតាម៉ៅទៅឲ្យក្រុមហ៊ុនឯកជនមិនមានផលប៉ះពាល់បរិស្ថានឡើយលោកโจ Biden ទៅកូរ៉េខាងត្បូងនិងជប៉ុនចំពេលកូរ៉េខាងជើងពន្លឿនការបាញ់មីស៊ីលគំរាមជ្រោយកូរ៉េទាំងពីររួមនឹងកម្មវិធី Idea Talk មុននឹងជូនព័ត៌មានពិស្ដាខ្ញុំបាទសូមជម្រាបថាយើងថ្ងៃនេះកម្មវិធី Idea Talk នឹងចាប់ផ្ដើមបន្ទាប់ពីព័ត៌មានបន្តិចហើយដោយសារភ្ញៀវវាគ្មិនរបស់យើងជាភ្ញៀវបរទេសហើយយើងនឹងជូនព័ត៌មានក្នុងស្រុកនិងអន្តរជាតិជាបន្តទៅទៀតក្រោយកម្មវិធី Idea Talk បាទតទៅនេះជាព័ត៌មានពិស្ដាសកម្មជនសហគមន៍ខ្មែរអាមេរិកបដិញ្ញាការពារលោកអុកទូចដែលជាអ្នកគប់ស្បែកជើងលើលោកហ៊ុនសែនបើសិនជាមានការចាប់បញ្ជូនខ្លួនទៅស្រុកខ្មែរវិញតាមការទាមទាររបស់លោកហ៊ុនសែននោះសកម្មជនសហគមន៍ខ្មែរក្នុងទីក្រុង Long Beach នៃរដ្ឋ California លោកទឹកផាណាបានលើកឡើងនៅក្នុងកម្មវិធី Idea Talk កាលពីរាត្រីថ្ងៃពុធម្សិលមិញថាការគម្រាមរបស់លោកហ៊ុនសែនជំរុញឲ្យយកជីវិតលោកអុកទូចនិងអ្នកគាំទ្រសកម្មភាពរបស់លោកបានធ្វើឲ្យពលរដ្ឋខ្មែរដែលមិនពេញចិត្តការដឹកនាំរបស់លោកហ៊ុនសែនមានការភ័យខ្លាចយ៉ាងខ្លាំងលោកទឹកផាណាអះអាងថាអំណាចព្រៃផ្សៃរបស់លោកហ៊ុនសែនមិនត្រឹមតែរាតត្បាតពេញស្រុកខ្មែរទេប៉ុន្តែពេលនេះអំណាចនៃការគៀបសង្កត់និងការជិះជាន់ពលរដ្ឋខ្លួនឯងនោះកំពុងពង្រីកខ្លួនមកដល់ទឹកដីសហរដ្ឋអាមេរិកបណ្ដាហើយតាមរយៈក្រុមបកពួកនិងដៃជើងរបស់លោកហ៊ុនសែនដែលបានចងក្រងជាបណ្ដាញនៅក្នុងសហគមន៍ខ្មែរលើទឹកដីសហរដ្ឋអាមេរិកសប្តាហ៍ថ្ងៃនេះសកម្មជនសហគមន៍ខ្មែរក្នុងទីក្រុង Long Beach រូបនេះបញ្ជាក់ថាដើម្បីការពារអាយុជីវិតពលរដ្ឋខ្មែរដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកកិច្ចពីការគម្រាមកំហែងរបស់លោកហ៊ុនសែនពលរដ្ឋខ្មែរអាមេរិកទាំងអស់នៅក្នុងសហគមន៍ខ្មែរត្រូវតែរួបរวมគ្នាជាធ្លុងមួយសាមគ្គីគ្នាដើម្បីបញ្ចប់នៅការបំបែកបំបាក់របស់បណ្ដាញសមាជិកបកកណ្ដាលអំណាចដែលកំពុងព្យាយាមបញ្ចុះបញ្ចូលពលរដ្ឋខ្មែររស់នៅក្នុងស្រុកឲ្យឆ្លោះគ្នាឯងក្នុងពេលបច្ចុប្បន្ននេះការអះអាងបែបនេះធ្វើឡើងបន្ទាប់ពីមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនគម្រាមពលរដ្ឋខ្មែរដែលរស់នៅសហរដ្ឋអាមេរិកដែលគ្រប់គ្រងទង្វើរបស់លោកអុកទូចដែលបានគប់ស្បែកជើងលើរូបលោកកាលពីពេលថ្មីនេះចំណែកសកម្មជនសហគមន៍ខ្មែរក្នុងទីក្រុង Lowell រដ្ឋ Massachusetts លោកហ៊ុយសាគៀលបានលើកឡើងក្នុងកិច្ចពិភាក្សានេះដែរថាលោកកំពុងតែចងក្រងពលរដ្ឋខ្មែរដែលរស់នៅក្នុងស្រុកតាមបណ្ដារដ្ឋនីមួយៗដើម្បីធានានៅសុវត្ថិភាពរបស់ខ្មែរអាមេរិកនោះគឺជាការយីយីនិងការបំផិតបំភ័យពីបណ្ដាញបកពួករបស់លោកហ៊ុនសែនដែលកំពុងរាតត្បាតនៅសហរដ្ឋអាមេរិកកន្លងមកនេះដោយឡែកសកម្មជនសហគមន៍ខ្មែរក្នុងរដ្ឋ California លោកគិតពងអះអាងថាលោកអាចដាក់លិខិតទៅកាន់ភ្នាក់ងារស៊ើបអង្កេតសហរដ្ឋអាមេរិក FBI ដើម្បីឲ្យពួកគេបើកការស៊ើបអង្កេតលើពលរដ្ឋខ្មែរអាមេរិកដែលចុះចូលជាមួយបណ្ដាញបកពួកបំរើឲ្យបកកាន់អំណាចតាមរបៀបកុម្មុយនីសផ្ដាច់ការក្នុងការរៀបផែនការធ្វើបាបពលរដ្ឋខ្មែរអាមេរិកស្លូតត្រង់ដទៃទៀតប៉ុន្តែលោកមិនទាន់បានធ្វើកិច្ចការនេះនៅឡើយទេដោយសារតែលោកអាណិតខ្មែរអាមេរិកទាំងនោះដែលជាជនរងគ្រោះដែលបានរត់ភៀសខ្លួនពីរបបខ្មៅងងឹតមកនៅស្រុកគេដោយលោកដែរនោះកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2022មេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនត្រូវបានពលរដ្ឋខ្មែររស់នៅក្រៅស្រុកគប់នឹងស្បែកជើងប៉ុន្តែមិនត្រូវលោកហ៊ុនសែននោះទេក្នុងអំឡុងពេលដែលលោកទៅចូលរួមក្នុងកម្មវិធីប្រជុំក្រៅផ្លូវការក្រុមអ្នកគាំទ្ររបស់លោកនៅសហរដ្ឋអាមេរិកជុំវិញបញ្ហានេះនៅពេលដែលបរិះខ្លាំងនៅប្រទេសកម្ពុជាត្រឡប់មកដល់ទឹកដីកំណើតវិញកាលពីថ្ងៃទី17ខែឧសភាឆ្នាំ2022ក្នុងពិធីជួបជុំក្រុមគ្រូពេទ្យព្យាបាលជំងឺ COVID-19លោកហ៊ុនសែនបានយកវេទិកានេះគម្រាមអ្នកដែលគប់ស្បែកជើងលើរូបលោកថាអ្នកធ្វើទង្វើនេះនឹងមិនរួចខ្លួននោះទេប្រសិនបើលោកអុកទូចត្រូវអាមេរិកកាត់ទោសនិងបញ្ជូនមកស្រុកខ្មែរលោកបន្តថាអ្នកគាំទ្រលោកអុកទូចចំពោះទង្វើនេះ
ក៏មិនអាចរួចខ្លួនដែរព្រោះបណ្ដាញបកកណ្ដាលអំណាចនៅក្រៅស្រុកបានកត់ឈ្មោះអ្នកដែលចាត់ទុកលោកអ៊ុកទូចជាវីរៈបរិសុទ្ធរួចអស់ហើយមានរឿងនាំខ្មែរដែលឧស្សាហ៍គម្រាមផ្ដាច់ជីវិតពលរដ្ឋខ្លួនឯងលោកហ៊ុនសែនបញ្ជាក់ថាលោកមិនសុំឲ្យសហរដ្ឋអាមេរិកដាក់ទោសលើអ្នកគប់ស្បែកជើងលើរូបលោកនោះឡើយប៉ុន្តែលោកចាំមើលថាតើសហរដ្ឋអាមេរិកចាត់ទុកការគប់ស្បែកជើងបែបនេះជាសិទ្ធិបញ្ចេញមតិឬជាអំពើហិង្សាប៉ុន្តែបើសហរដ្ឋអាមេរិកចាត់ទុកទង្វើបែបនេះជាការបញ្ចេញមតិនោះកម្ពុជាក៏នឹងអនុវត្តបែបនេះដែរហើយច្បាប់ទម្លាប់នៅប្រទេសកម្ពុជាក៏លែងមានទៀតដែរលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណលោកអ្នកនាងទស្សនិកជនជាទីមេត្រីតទៅនេះសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily ហើយរាត្រីនេះវាគ្មានរបស់យើងគឺលោក Scott Walker អ្នកតស៊ូមតិខាងផ្នែកនីតិរដ្ឋនិងសិទ្ធិពលរដ្ឋប្រចាំរដ្ឋ Minnesota សហរដ្ឋអាមេរិកលោកនឹងចូលរួមពិភាក្សាលើប្រធានបទស្ដីអំពីសិទ្ធិនិងករណីយកិច្ចរបស់ពលរដ្ឋអាមេរិកដែលមានចែងក្នុងរដ្ឋធម្មនុញ្ញប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavorkh Good morning to you Scott Good morning Good morning how are you I'm doing well thank you All right Beautiful Thursday It's a pleasure to have you this is your first time and my first time talking after we met several years ago at a Khmer temple in Maryland Okay thank you for being on our program this morning. You've assisted the Khmer or the Cambodian American community in Minnesota, especially veterans and war refugees of the Cambodian War, lobby state and U.S. legislatures seeking official recognition for them as U.S. allies. They fought and lost the war and escaped communism and totalitarian dictatorship and called America home. They chose democracy over dictatorship, cherished the four freedoms enshrined in the U.S. Constitution and the First Amendment or the Bill of Rights, obeyed federal law and local laws. A great number of Cambodian war veterans and refugees have become U.S. citizens legally, renouncing allegiance to their former leaders. Now, the same Cambodian American community across the U.S. have faced with challenges posed by the new wave of Cambodian immigrants who've escaped peace, not war, to seek better life in the United States through various means. In addition, many of them reversed course, praising dictatorship presided by Prime Minister Hun Sen and recruiting other innocent community members to support his regime. This creates fears in the community spread by agents of the Cambodian People's Party or CPP. My first question to you, Scott, can you briefly elaborate or describe any article in the U.S. Constitution defining duties, responsibilities of an American citizen? Sure. The First Amendment to our Constitution is the freedom of speech, and the freedom of speech is the foundation of our rights. Yeah. We have the freedom to think on our own. We have the freedom to speak on our own. We have the freedom to assemble on our own. Yeah. And that is probably the foundation of our Constitution and our rights as U.S. citizens. Okay. Do you think, as described earlier in my introduction, do you think pro-CPP, pro-dictatorship, naturalized citizens violate the U.S. Immigration and Nationality Act? They, without knowing specifics, they do not. If they are here legally, if they have a visa to visit the United States, they are here for a period of time, and they can maneuver around the United States at will. If they become U.S. citizens, they have the same rights as you and I have as U.S. citizens.
so they can conduct themselves within the parameters of law, U.S. law, and they're free to do what they want to do. Okay. The Royal Cambodian government is led by the CPP, a single ruling party that fits the definition of totalitarian dictatorship, according to the explanation from an experienced American immigration attorney. The CPP has set up networks in many U.S. states to recruit youths and adults to support dictatorship using ill-gotten gains from corruption and destruction of natural resources. Should the U.S. law enforcement agencies take a look at what is happening in the Cambodian American community? What should Cambodian Americans do to protect themselves from fears? From fear, they should organize themselves, and they should join associations, and they should speak out and inform the greater public, nationally as well as internationally, of those the corruption that they perceive to be happening in Cambodia and elsewhere. I would add. Their strength is in their voice, and their strength is in their ability to gather together and speak as one voice against corruption, totalitarianism, and the abuse of human rights. Would you advise the Cambodian American community members, as an advocate for the rule of law, to be aware of, becoming members of totalitarian dictatorship? Yes, without doubt. It is incumbent upon each American to be educated and to support our Constitution and our rule of law. That rule of law is what protects us from totalitarianism, and protects us our rights to own property and to speak freely and to worship freely. And so this is very important that we understand the U.S. Constitution and we abide by the rule of law here in the United States. Okay. I just cite one of the explanation from a law firm. It's called Austin Law Group, PLLC, describing the responsibilities of a citizen, support and defend the Constitution, of course the United States Constitution, against all enemies, foreign and domestic. Cambodia has not yet been the enemy of the United States. Participate in the democratic process, respect and obey federal, state, and local laws, pay income and taxes honestly and on time, the federal, state, and local authorities. Okay. Person procures naturalization illegally. It's not permitted. Concealment of material fact or willful misrepresentation. My question, next question to you: if you think they might have violated U.S. law, what would be your advice to these people? We get disconnected briefly. Can you still hear me? Yes, we were disconnected briefly. I'm sorry. Oh, okay. Let me repeat my question. Okay, as I said earlier, I pulled this, explanation from a law firm, Austin Law Group, PLLC, describing, the responsibilities of a citizen of the United States. First of all, is that support and defend the Constitution against all enemies, foreign and domestic, participate in democratic process, not authoritarian, not dictatorship process. Okay, respect and obey federal, state, and local laws. If you think they might have violated U.S. law in any way, would you advise the Cambodian American community members, to change course? Well, I definitely believe, and as a duty as an American citizen, to support the U.S. Constitution and identify and expose those that do not embrace the Bill of Rights and the Constitution of our nation. Right. People can come to the United States legally when they receive visas, and they can speak against the Constitution if they so choose. And this is a good thing, actually, that people express their disfavor of the Constitution, because those of us that embrace the Constitution, those of us that embrace the rule of law, they expose themselves
and we perceive them with suspicion Right. When they visit the United States, and so it is good, in my opinion, that people that speak poorly of the United States speak out and do not hide. Right. That way we can identify them and we can counter their activities through their own words. Okay. Last question, Scott. I wouldn't take much of your time. Okay, what is your best advice for the sake of integrity and safety of the innocent community members, Cambodian American community members? Well, my advice is to abide by the Constitution and elect people in the United States that embrace the United States Constitution, that abide by law, and that will that swear to the upholding our communities in good favor, and make sure that all of our laws are administered and are abided by all people in the United States. So it's critical that we all embrace the rule of law, and we make sure that those that change the law, those that craft the law, that is our representatives, our mayors, and our elected officials, that they embrace the rule of law, and they will not undermine our Constitution. And so we want to question them. We want to know what they think. We want to know what they will do as they represent us. And so the only way that we can find that out is if we get them to speak, and we ask questions like you are asking me questions. Right. And so we speak freely, and I express my opinions as an American citizen. Yeah. And so that is what I would encourage everyone else to do as well. Recently, we had an incident at Washington, D.C. I don't know if you want to talk about that. But, yes. I would love to talk about that. Yes, Hun Sen, when he returned to Cambodia, he demanded that, or hopefully, that the gentleman who threw his shoe at the prime minister but missed it, and he wanted him to go to Cambodia, so to face the consequences, and he even threatened his life. Maybe his supporters, Hun Sen's supporters, might take some tough action against him. So do you think the United States would deport this U.S. citizen, as requested by the Prime Minister of Cambodia? It's unlikely. He is a U.S. citizen, and he is protected by U.S. law. Yeah. And so the incident that I understand, I'm getting secondhand information about it. Yeah. He did no crime. Had he did a crime under U.S. law, he would have immediately been arrested, right, and arraigned and charged with a crime. But he committed no crime. Right. I think he embarrassed the prime minister, and I think he hurt his feelings. Right. But he has committed no crime, and therefore he will not be prosecuted. And so there's no way of extradition. There's a term in international law called extradition. Right. So when somebody has committed a crime and is seeking safety in the United States, that other nation can appeal to the government, right, to extradite that person to the country that has been harmed. Right. But U.S. law protects all citizens from such activities and such extradition. Right. And so this gentleman, from what I understand, has committed no crime. Right. And he was not charged with a crime. He was not incarcerated, and therefore he has no expectation of ever being extradited to Cambodia. Some people commented that that act, the gentleman act, would not be considered as part of the freedom of speech. Do you think? What do you think? It is an act of freedom of speech. It is indeed. So actually, that act probably has done more to help the freedom-loving Cambodians around the world than all the politicians and all the conferences and all the rhetoric
that has happened in the last 40 years. That act alone has done more to demonstrate the freedom of U.S. law than any other act that I can remember. Right. Okay. I thought I had the last question, but now I just have one more question. Sure. If anyone in the United States pleasing Hun Sen, try to please Hun Sen, and does something harmful to this gentleman, do you think that this gentleman have any legal recourse against Absolutely. the Prime Minister? Yeah. He absolutely does. Any threat to his life must be recorded. Anybody that states something on Facebook or makes a phone call or says something publicly, anyone that does that has committed a crime. They have committed a crime in threatening this man's life. Yeah. And so in the event something happens to him, all of those people that have made those threatening comments, and they have been recorded and submitted to authorities, sheriff's authorities in his hometown, they are subject to criminal apprehension and questioning because now they have threatened him and they have committed a crime. And in the event that he is harmed, they will be prosecuted, or they will be questioned at least as an accomplice to what has ever happened to this gentleman. So our laws work both ways. Yeah. It protects, and it protects in many ways. And so I would encourage this gentleman and his followers to gather up all the comments that are threatening him, including those that come from Cambodia, right, and make sure that the authorities have got those recorded. Right. So in the event that something happens to him, the authorities will go back and question all these people that have made these comments. Yeah. And they will have to hire lawyers, and they will have to defend themselves against the comments that they have made. Right. So this is what's great about the United States Constitution and the rule of law. Yes. It affords you to do things, and it also protects you. Right. And as American citizens, we are all protected under those rights. Scott Walker, thank you very much. One more question. Okay, go ahead, Sada. Yes, Scott. This is Sarada. How are you doing? I'm doing well, thank you. Yeah, regarding to Mr. Oktui that who throw shoes to Hun Sen, and a lot of Cambodian political analysts and political observers claim that Oktui cannot be faced any charge in American law because he had not commit any criminal act against Hun Sen. This is just a misdemeanors act, That's what they said, and that is not the U.S. government and the U.S. authority will not press any charge against Mr. Oktui. But, however, Prime Minister Hun Sen's son and Hun Sen's commentator through, social media and all that stuff, just like throwing a lot of message like violence, scolding, cursing, and then also like he said that he would send the third hand party, to threat or to kill this gentleman. And do you know? And a couple of days later, Prime Minister Hun Sen speak on the during his meet his nurse and about with the COVID-19 matter in Cambodia whatsoever. And then Prime Minister Hun Sen is just like throwing a lot of hint in order to. He said that he want to see the U.S. whether support the throwing shoes as a freedom of expression or not. But he said that if the U.S. will not take any action then about this matter, then the throwing shoes will go like that around the world, including in Cambodia. So if regarding a lot of threatening through this gentleman alone, Prime Minister Hun Sen's son and his subordinate and also his commentator to this gentleman. So
what would the Cambodian community should do to protect this gentleman's right, gentleman's safety, and what should the American authority, such as like local authority, what should they do to protect this gentleman? Yeah. So the first place, the administration in Cambodia, what do they want done to this gentleman? What is their recourse? What is their remedy to their embarrassment? And so they have to tell the United States what they expect what they expect to be done to this man. He has broken no law. He is embarrassed. He hurt Prime Minister Hun Sen's feelings, but there's no law against hurting people's feelings. Yeah. Okay. If he threw a shoe and he struck Prime Minister Hun Sen, then that could be considered an assault. Yep. That would be a crime, but he did not. Yeah. And so throwing a shoe is this a misdemeanor? Even misdemeanor is can you try this? Yeah, misdemeanor. Yeah. It's not You cannot charge him with anything. There's no crime there. I mean, the freedom of speech affords us all to speak freely. Mm-hmm. If someone is incapable of speaking, okay, if somebody is handicapped, they have no way of speaking other than demonstrating with their hands or with objects. As long as their speech does not harm somebody directly, they are free to do that. And so there was no harm done. He was invited to that. My understanding is that he was invited to that event. He had a pass, so he was a guest, and did not agree with what was being said. Yeah. And so that was a demonstration of his dislike. But Prime Minister Hun Sen. No one was hurt. No one was harmed. But people were embarrassed, and so that's why he was not prosecuted or arrested. Yeah, but right now the Hun Sen's government's agent, also like the CPP's member, is trying to manipulate and accuse of this act and throw this act to the opposition party. And so a lot of, the CPP supporter right now, even in the U.S. and also elsewhere in Cambodia and some other country, and saying that if some Rangsi or any opposition party member, join any event, then they will face with the shoe throwing also, like they doing to Hun Sen. So this kind of like they manipulate the individually throwing shoes to Hun Sen, and now they take all that kind of case and throw it back to the opposition party. What do you think about this? Well, I think that's quite possible that could happen. I would be surprised that an administration, a regime that has controlled Cambodia with strong force for 30 plus years would be intimidated by any party that has not controlled power. And so this is a demonstration of their weakness, not of their strength. And so if they retaliate, and there's no evidence that this individual happens to be a representative of the CNRP or any other party in Cambodia. He's an American citizen. Yeah. And so I don't think he may support some of the activities of these parties, but he is an individual citizen, and he certainly was not representing any of the opposition parties. And so for the current administration in Cambodia to suggest without evidence that this guy acted as a representative of a political party is false, and so it falls on its face. Yeah. It's important that people understand that if people are threatened in any way, that those threats must be recorded and found out who made those threats. That is protection for this individual. So when he returns home and he has been threatened, then he needs to go to his county sheriff's department or the FBI and
file a complaint. Yeah. And supply the FBI and the Sheriff's Department with those credible threats. And as those threats continue to come in towards him, they collect those threats and add to his file. So in the event anything happens to him, the authorities have now can trace back to those people that have threatened him, and they will question them, and they will ask them, did you have anything to do with this person's injuries if he is injured in some way? And so that is the powerful rule of law, that everyone is accountable when threats are made and when law is broken. Yeah. So his strength is making sure that his local authorities are aware of these threats, and that he provides them with these threats and the persons that make those threats, whether they're in Cambodia or, and they build a case, a legal case against these people. So that's the strongest thing that he can do at this point. And be prepared to be yelled at and ridiculed and called names. But at the moment that those name calling and those threats become action, just like the shoe incident is, he threw the shoe. He did not assault anyone, but the moment that shoe touched the prime minister, that was a crime. That would be prosecutable. Yeah. And like the same thing, that the threats that are coming towards him now is not a crime yet, but as soon as he is harmed, then all of those people, all of them that have made those threats, are subject to investigation. And so these are critical things that Americans must know when they conduct themselves in public, and when they conduct themselves in political activity. So right now, the man is protected by U.S. law. He will not be extradited, based on what I know, anyway. And everything that's happening right now is akin to people arguing and complaining and throwing fits. But no one has been harmed, other than their feelings have been hurt. That's it. Yeah. So I have another question, Scott. Regarding to the retaliation, do you think that the CPP, pro-CPP's supporter in elsewhere, for example, in America especially, do you think that they would do like that to the opposition party leader, former opposition party leaders, such as like Sam Rainsy and other senior opposition party member, parliamentarian that live in exile in the U.S.? What would that consequence if there is any retaliation against them? If they do harm to any other person, regardless of whether they're CPP, CNRP, any other party, or any other person that speaks publicly, if a shoe strikes that person, that is a crime, and that can be prosecuted. The throwing of a shoe probably is not a crime. And so if shoes are to be thrown at public events, that's an expression of freedom of speech. But the moment that it touches someone else, the moment it hurts someone else, whether it's a speaker or a supporter near the speaker, then that person can be prosecuted for assault. So you throw shoes at your own risk, okay? And again, it's a demonstration that if that our shoes are being thrown, it's mostly a demonstration of weakness, because their voices are not being they're not articulating their positions very well. And so that's why it's important that people gather together, and so many voices become a strong, loud voice. It's been said by President Kennedy that it's better to light a candle and to illuminate the world than not to strike a match. So the strength is in your voices, collective voices together, and what you're doing here publicly with Cambodia Daily is a demonstration of that voice.
If my voice can be amplified by many, many thousands of other people, then you will become stronger and stronger, and you will be able to counter those voices that are opposed to you and the rule of law. Yeah. So I encourage people to embrace this strategy and continue to do good. Yeah. Thank you so much, Scott. I have one more last question. Sorry about to keep you up like a little bit long. Sorry about that. So no, this is fine. yeah, so like the pro-CPP keeping accused, the U.S. authority to about the protecting the Hun Sen security is like kind of like neglect. That's why there is any kind of the event is occur such as the shoes throwing at Hun Sen, while he's visiting his supporter in Washington D.C. So you think that the U.S. authorities should be blamed for the Prime Minister Hun Sen trip to America to participate the ASEAN and ASEAN the U.S. summit? What do you think about that? Well, I don't know the arrangements of what agreements were made between the Cambodian administration and the United States government. If the expectation of the Cambodian government that they would be protected 24 hours, 7 days a week while they were here by the United States, then they may have a complaint. But it's impossible for the United States to protect a foreign dignitary 24/7, especially if they have their own security force. There's a competing interests there between the United States security and the administration security. Now, as long as citizens and those that participate in events, especially if they were invited to an event, they are expected to abide by U.S. law. And so if there are American security or sheriffs there, they will protect and they will prosecute and they will arrest anyone that has committed a crime. But no crimes have been committed. And so there's no justification for retaliation or argument. They can demand things from the U.S. government, but they have to tell the United States what they expect the United States government to do to this man. And until they they can complain and cry and stomp their feet, but until they say, I want this man arrested for this particular crime, and I want him to be held, and I want him to be jailed for this particular time frame, they have no authority, none. And so it's incumbent upon the administration of Cambodia to make the assertion and to cite the crime that was committed, and then once that has been done, then the Americans will apply our law to those demands, and if there's any justification, then the United States will take action. But if there are none, there's nothing that can be done. Yeah, you said that the Prime Minister Hun Sen's security forces is competing with the U.S. Security forces. What do you mean by that? Well, for instance, if Hun Sen wants to go to get a hamburger, and his security forces says it's safe for him to go get the hamburger, but the United States security forces say, no, this is not a good idea. I would not go get this hamburger. The United States has no authority to prevent him from getting the hamburger. It is the Hun Sen's security forces that is responsible for him. And so if something happens at the hamburger stand when he's getting a hamburger, it's not on the United States to protect him. It's on the security forces of Hun Sen to protect him, because he did something that the United States probably would not recommend he do. Yeah. So those are the things those are intricacies within administrations that have to be worked out. But there was someone there at the event that this shoe throwing incident took place, because the gentleman was collected and removed immediately from the event. I don't know if that was Hun Sen's people
that removed him, or if it was Americans' authority that removed him. But he was removed for his own safety and for Hun Sen's safety. So it worked both ways. We didn't want him to be beaten up, and we didn't want the prime minister to be assaulted ultimately. Yeah. And so our rule of law and our securities protected both. Yeah. Simultaneously. But I mean that the Prime Minister Hun Sen pressure the Patrick Murphy, the U.S. ambassador in Phnom Penh, to file any complaint to the U.S. President, and then Prime Minister Hun Sen said he will waiting for any result from the U.S. government about the man. So what do you expect for the result of Hun Sen's pressures to the U.S. ambassador in Phnom Penh? Well, my instincts tell me that the ambassador was respectful, understands the embarrassment that the prime minister was subject to. There's no U.S. law that was violated. There may be a statement from the administration, from the people of the United States, expressing their regrets that this incident happened. But there's virtually nothing that they can do. Hun Sen could ask this gentleman to apologize. That might be something that could be remedied. Okay. And the United States could facilitate that exchange of communication, but nothing. There's no incarceration. There's no, and from what I understand, he will not be prosecuted for anything because he did nothing. He expressed his opinion, and that's all he did. And the moment that he struck, then that he could be charged with an assault, but no assault happened. And so there's nothing there to be prosecuted. But the prime minister was embarrassed, without question. He was embarrassed. Yeah. Okay. But there in America, we are embarrassed every day. Okay. Somebody that honks at me at a light because I haven't moved quickly enough. That's embarrassing. But it's legal. There's nothing right. That's an expression of freedom of speech. And so this happens to Americans every day. Yeah. And we don't like it. It's embarrassing. It's irritating. But get over it. Nobody's been harmed, and we just go on with our lives. But I mean, Scott. But I mean, if through political motivation case, what if the U.S. kind of agree to press charge against the man, but in a short period of time charge, to the man, and what will be happen? What's consequence will be happen? Because the U.S. would think that, maybe they want to have a good relationship with Cambodia. They don't want Cambodia to go forward to China, for example, geographic politics and stuff like that. And the U.S. want to please Hun Sen's government. What do you think about that? Will that happen? Again, the United States cannot take action against this U.S. citizen because he committed no crime. So if a crime was committed in some capacity, then they are obliged to enforce a U.S. law. But to my knowledge, no crime was committed. So they have no authority. The United States has no authority to do anything. You have to remember that this citizen is equal. Okay, he is a powerful man. He's just as equal as you and I are. We all have one vote. Okay, the Biden administration, though we have hired him to administer the executive branch of government, he is no powerful than you and me. Joe Biden and the Secretary of State has one vote. Everyone in the United States has one vote. And so we hire him, we elect him to administer the office of president, but his job is to enforce the Constitution. His job is to enforce law. And so if a law is broken, then he is to enforce that law. If no law is broken, then he has no authority, none, to prosecute this man. And so, to my knowledge, no law has been committed, and this man is not subject to any charges, and he's free to go.
and be a productive American citizen, no matter what no matter what any foreign nation says. Now, if he was to go to Cambodia, okay, and visit Cambodia, then Hun Sen may, or the administration may have reason to arrest him when he's in Cambodia, because I have not read the Cambodian constitution recently. It's changed since 1991, and of course, my understanding that the rule of law in Cambodia is not as strictly enforced as it is here in the United States. So a crime may have been committed under whatever stretch of imagination that might happen in Cambodia. But as long as he doesn't go back to Cambodia, then I don't think he has any reason to be threatened by prosecution in any way. Certainly not here in the United States. All right. Thank you so much, Scott, for your time. I really appreciate, your time with Cambodia Daily today, and give us a lot of information regarding to the U.S. citizens' right, regarding to the rule of law in America, and also the regarding to the man who threw his shoes to Prime Minister Hun Sen. I really appreciate that. Thank you so much. You're welcome. Thank you, Scott. Do some other time. Yeah. Hassan, bye-bye. Yeah, bye. Have a great day. Thank you. Scott Walker is an advocate for the rule of law from the state of Minnesota, United States. បាទលោកអ្នកនាងជាទីមេត្រីដោយសារពេលវេលាកន្លងទៅច្រើនទៅហើយនោះបាទយើងខ្ញុំមិនមានពេលនឹងបកប្រែជូនទាំងស្រុងទេតែសូមសង្ខេបពី3ចំណុចទស្សនៈរបស់លោក Scott Walker លោក Scott Walker ក៏ជាមេធាវីដែរពីពីមុនបាទហើយលោកជាអ្នកត្រួតត្រងនីតិរដ្ឋបាទការគោរពច្បាប់ទម្លាប់តើតើនឹងរឿងដែលយើងសាកសួរប៉ុន្មានសំណួរនោះគឺថាពលរដ្ឋអាមេរិកគ្រប់រូបមានកាតព្វកិច្ចបាទការទទួលខុសត្រូវគ្រប់គ្រងការពាររដ្ឋធម្មនុញ្ញប្រឆាំងរាល់ប្រជាមិត្តសត្រូវទាំងនៅក្រៅប្រទេសទាំងនៅក្នុងស្រុកបាទហើយបន្ទាប់ពីនឹងមកទៀតមានកាតព្វកិច្ចចូលរួមនៅក្នុងដំណើរការធ្វើឲ្យប្រជាធិបតេយ្យមានការចម្រើនលូតលាស់ democratic process គោរពច្បាប់ទាំងច្បាប់សហព័ន្ធច្បាប់ក្នុងរដ្ឋនិងច្បាប់ក្នុងភូមិឃុំស្រុកដែលខ្លួនរស់នៅបាទបងពុនបងដាដោយសុចរិតបាទឲ្យទាន់ពេលវេលាដល់រដ្ឋការសហព័ន្ធដល់រដ្ឋតាមរដ្ឋដែលខ្លួនរស់នៅនិងទៅតាមតំបន់ផ្សេងៗទីក្រុងដែលខ្លួនរស់នៅបាទហើយនេះជាឯកសារច្បាប់មួយទៀតដែលថាអ្នកណាដែលចូលសញ្ជាតិដោយខុសច្បាប់បានសញ្ជាតិដោយខុសច្បាប់អ្នកណាដែលលាក់បាំងភ័ស្តុតាងហើយបង្ហាញដល់នាយកដ្ឋានអន្តរប្រវេសន៍ក្រសួងយុតិធម៌ដោយភូតផលកុហកបោកប្រាស់ដោយចេតនានោះដើម្បីបានសញ្ជាតិឬក៏បាន green card នោះអ្នកនោះស្ថិតនៅក្នុងក្រមដែលអាចនឹងដកសញ្ជាតិបាទ grounds for revocation of naturalization បាទរឿងលោកអុកទូចដែលយើងបានសាកសួរអំបញ្ញមិញទៅលោក Scott Walker លោកថាលោកអុកទូចបានសម្ដែងនៅអ្វីដែលនៅសហរដ្ឋអាមេរិកគេបានធ្វើគ្រប់គ្នាគឺថាជាការបញ្ចេញមតិបាទគប់ស្បែកជើងជាអំពើមួយនៃការជាទង្វើមួយក្នុងផ្នែកនៃការបញ្ចេញមតិ freedom of speech freedom of expression ឧទាហរណ៍បើសិនណាជាមនុស្សម្នាក់ពិការហើយនិយាយមិនចេញស្រែកជេរមិនកើតបាទហើយគាត់មានដៃមានជើងអាចប្រើប្រាស់បានគាត់អាចគប់នេះគប់នោះប៉ុន្តែបើប្រសិនណាជាត្រូវលោកហ៊ុនសែនដោយស្បែកជើងនោះហើយបណ្ដាលឲ្យគាត់មានរបួសស្នាមឬក៏ចំខ្លួនចំប្រាណហ្នឹងអានឹងជាអំពើអូក្រិដ្ឋបាទ assault ការវាយប្រហារទៅលើបុគ្គលម្នាក់ធ្វើឲ្យមានរបួសស្នាមក្នុងករណីលោកអុកទូចគឺគ្មានការចោទប្រកាន់តាមផ្លូវច្បាប់យកគាត់ទៅដាក់ពន្ធនាគារអ្វីទេតាមលោក Scott Walker បកស្រាយពីព្រោះអាជ្ញាធរដែនដីនៅទីនោះមិនបានចោទប្រកាន់បុគ្គលហ្នឹងហើយគ្រាន់តែបញ្ជាឲ្យចេញពីទីនោះ10នាទីឲ្យបានឆាប់ក្នុងរយៈពេល10នាទីស្បែកជើងក៏ធ្លាក់ទៅដីទៅមិនត្រូវប៉ះពាល់លោកហ៊ុនសែនទេ
ដូច្នេះអត់មានអំពើអក្រិតណាមួយប្រព្រឹត្តទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេបាក់មុខបាទជាការដូចថាធ្វើឲ្យអាម៉ាស់បាទត្រឹមត្រូវក៏ប៉ុន្តែនៅសហរដ្ឋអាមេរិកនេះមនុស្សធ្វើឲ្យមនុស្សម្នាក់ទៀតមានអារម្មណ៍អត់ល្អអត់ស្រួលឈឺចាប់រាល់តែថ្ងៃលោកយកឧទាហរណ៍ដូចជាបើកឡាននៅលើផ្លូវសាធារណៈជួនកាលទៅភ្លើងក្រហមដូរទៅភ្លើងបៃតងភ្លាមយើងរៀងយឺតបន្តិចអ្នកក្រោយនោះចុច display ដូចថាយើងខឹងប៉ុន្តែមិនដឹងធ្វើម៉េចគេដាក់ធ្វើដាក់យើងធ្វើដាក់គេដូចគ្នាទៅវិញទៅមកតែអត់បានបំពេញច្បាប់អ្វីទេការធ្វើឲ្យអារម្មណ៍មនុស្សម្នាក់មិនសប្បាយមិនមែនជាការបំពេញច្បាប់ទេនេះតាមរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកបាទហើយការព្រួយបារម្ភរបស់ប្រជាពលរដ្ឋខ្មែរអាមេរិកចំពោះអ្នកដែលថាចង់សងសឹកឬក៏ចង់មកបង្កចលាចលនៅក្នុងសហគមន៍ខ្មែរអាមេរិកនោះលោកអំពាវនាវឲ្យខ្មែរយល់ច្បាប់ទម្លាប់ស្រុកអាមេរិកហើយឲ្យចេះរួមគ្នាជាកម្លាំងនិយាយតតាំងជាមួយនឹងទៅអាជ្ញាធរប្រឆាំងនឹងអំពើដូចថារដ្ឋបាលគម្រាមកំហែងបែបណានោះឲ្យចងជាចង្កោមចងជាក្រុមជាពួកឲ្យរឹងមាំហើយឲ្យយល់គ្នាទៅវិញទៅមកធ្វើកិច្ចការឲ្យយើងមានកម្លាំងកុំឲ្យម្នាក់និយាយតែម្នាក់ដោយឡែកពីគ្នាបានស្ដីថាយើងមិនមានកម្លាំងទេឲ្យចេះរួមគ្នាហើយចូលលើគោលការណ៍ច្បាប់លោកសំណូមពរឲ្យខ្មែរទាំងអស់ចេះរៀនគោរពច្បាប់សហរដ្ឋអាមេរិកហើយប្រឆាំងនឹងក្រុមដែលប្រើអំណាចផ្ដាច់ការចង់មករាតត្បាតបង្កដូចថាអសន្តិសុខឬក៏បង្កភាពធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ការភ័យខ្លាចបាទ fears នោះគឺថាយើងជាអ្នកគោរពច្បាប់មិនត្រូវខ្លាចជនពីលដែលមកចង់ធ្វើឲ្យមានចលាចលនៅក្នុងសហគមន៍នោះទេបាទយើងសូមសង្ខេបតែប៉ុណ្្នឹងបាទរឿងលោកអុកទូចគេសហរដ្ឋអាមេរិកនឹងមិនធ្វើតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេហើយបើថាអ្នកណាចង់សងសឹករបៀបយ៉ាងម៉េចទៅខាងណានោះបាទលោកសូមឲ្យប្រយ័ត្នថាបើកាលណាគប់ធ្វើយ៉ាងម៉េចគប់គេគប់ឲ្យខុសដោយលោកអុកទូចបើកាលណាគប់ត្រូវគេលោកពេកទៅវិញទេដែលជាអ្នកមានទោសអ្នកគប់នឹងទៅវិញទេដែលជាអ្នកមានទោសបាទដូច្នេះរឿងសងសឹកសូមឲ្យប្រយ័ត្នប្រយែងមែនទែនបាទសហរដ្ឋអាមេរិកធ្វើអ្វីយកច្បាប់ជាគោលមិនមែនយកអារម្មណ៍ទេបាទនឹងសូមបញ្ជាក់ត្រឹមប៉ុណ្្នឹងហើយបើសិនណាជាមានការគម្រាមកំហែងបែបណាមួយជាពាក្យជាសម្ដីផ្សាយផ្សព្វតាមបណ្ដាញសង្គមតាមទូរស័ព្ទតាមដូចថាសារផ្ញើសារតាម Messenger ឬក៏តាម apps តាមអ្វីៗទាំងអស់នោះសូមឲ្យអ្នកដែលទទួលរងការចោទប្រកាន់ការបំផិតបំភ័យហ្នឹងជាពិសេសលោកអុកទូចហ្នឹងសូមមេត្តាកត់ត្រាទុកថ្ងៃខែចងក្រងឲ្យបានជាឯកសារថាអ្នកណាខ្លះដែលបានគម្រាមជារបៀបណានោះយកទៅប្រគល់ជូនឲ្យអាជ្ញាធរមានសមត្ថកិច្ចបាទហើយបើប្រសិនណាជាគេអាចធ្វើទៅបានហើយបើសិនណាជាមានការប៉ះពាល់ដល់អាយុជីវិតឬក៏ខ្លួនប្រាណរបស់លោកទៅថ្ងៃក្រោយភ័ស្តុតាងទាំងអស់នោះហើយដែលគេយកមកស៊ើបអង្កត់ទាំងអស់ពីក្រុមអ្នកដែលសរសេរផ្ញើសារចុះឡើងបញ្ជូនតាមបណ្ដាញសង្គមហ្នឹងបាទនឹងជាភ័ស្តុតាងមួយសំខាន់ណាស់បាទបាទហើយមួយរឿងមួយទៀតរឿងដែលថាលោកអ្នកទាំងឡាយខំធ្វើអត្ថាធិប្បាយតាមការយល់ឃើញជាទស្សនៈបុគ្គលម្នាក់នោះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអញ្ជើញមកបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកជាផ្លូវការតាមសេចក្តីអញ្ជើញរបស់ប្រធានាធិបតីហើយប្រធានាធិបតីសហរដ្ឋអាមេរិកត្រូវតែមានការទទួលខុសត្រូវចំពោះសន្តិសុខសុវត្ថិភាពខ្ញុំសូមបញ្ជាក់ទស្សនវិជ្ជាមួយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានវិណាគប់គាត់នៅក្នុងសាលប្រជុំទេបើនៅក្នុងសាលប្រជុំអានឹងអ្នកនោះត្រូវមានទោសតែនេះនៅទីក្រៅទីវាលដែលលោកទៅសួរសុខទុក្ខរបៀបប្រជាពិធដ្ឋរោគប្រជាប្រិយនៅខាងក្រៅហើយខាងក្រៅវាមានមនុស្សដែលមិនពេញចិត្តមិនសប្បាយចិត្តនឹងលោកមានអ្នកដែលគេគ្រប់គ្រងលោកបាទហើយរឿងមួយទៀតលោកយកឧទាហរណ៍ចេះលោក Scott Walker លោកយកឧទាហរណ៍ថាបើប្រសិនណាជាលោកហ៊ុនសែនគាត់ចង់ទៅទិញសាច់កិន hamburger ហៅថា hamburger cheeseburger នៅកន្លែងណាមួយគាត់ចង់ទៅហើយខាងភ្នាក់ងារសន្តិសុខការពារសន្តិសុខអាមេរិកគេប្រាប់ថាលោកអញ្ជើញទៅមិនបានទេសូមកុំអញ្ជើញទៅប៉ុន្តែបើប្រសិនណាជាអង្គរៈលោកនាយករដ្ឋមន្ត្រីផ្ទាល់យល់ថា
ដើម្បីបំពេញបំណងលោកហ៊ុនសែនគេធានារ៉ាប់រងគេសុកចិត្តនាំលោកហ៊ុនសែនទៅទិញ hamburger ហ្នឹងបានសេចក្តីថាវាមានការខ្វែងគ្នានៅក្នុងការគិតគូរអំពីសន្តិសុខរបស់មេដឹកនាំហ្នឹងអាមេរិកកាំងអត់មានសិទ្ធិអ្វីទៅហាមឃាត់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងអង្គរៈដែលថាឲ្យទៅទិញ hamburger នៅទីណាទីនោះទេมันមានសិទ្ធិទេលោកអញ្ជើញចុះប៉ុន្តែខ្ញុំប្រាប់ហើយថាកុំទៅអីល្អជាងបើលោកមិនស្ដាប់លោកអញ្ជើញទៅអានឹងជាការទទួលខុសត្រូវរបស់ក្រុមអង្គរៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងតាមផ្លូវច្បាប់នៅក្នុងសហរដ្ឋអាមេរិកដែលអ្នកដែលគេយល់ដឹងអំពីរដ្ឋធម្មនុញ្ញច្បាប់ទម្លាប់បកស្រាយអំបញ្ញមិញនេះបាទដូច្នេះហើយជាការប្រជែងបន្ទង់មួយដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសង្ឃឹមថាអង្គរៈរបស់លោកការពារលោកបានក៏ប៉ុន្តែអាមេរិកកាំងគេអាចគិតថាលោកកុំទៅឆ្ងាយពេកមនុស្សច្រើនពេកទៅមកទទួលលោកមិនដឹងអ្នកណាជាអ្នកណាអាមេរិកកាំងអត់ស្គាល់ខ្មែរទាំងអស់ទេបាទដូច្នេះហើយគេក៏មិនដឹងដែរហើយគេគិតថាអ្នកដែលមកទទួលលោកហ៊ុនសែនហ្នឹងហើយលោកអុកទូចហ្នឹងក៏មានផ្លាកជាអ្នកគ្រប់គ្រងទៅទៀតដូច្នេះហើយអាមេរិកកាំងគេសន្និដ្ឋានថាសិទ្ធិក្រុមគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយដូច្នេះហើយមានរឿងអីដែលត្រូវថាគេទៅទទួលខុសត្រូវការពីលោកហ៊ុនសែនមិនបានហើយត្រូវតែទទួលខុសត្រូវហើយទៅចាប់លោកអុកទូចដាក់គុកដាក់ប្រន្ទាទោសអីអត់ទេពីព្រោះអីអំពើអក្រិតមួយអត់បានបង្កកើតឡើងនៅពេលនោះទេស្បែកជើងគ្រប់ដាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែអត់ត្រូវទេហើយអាម៉ាស់ខ្មាស់គេបាទហើយជាការប្រមាថមើលងាយបាទប៉ុន្តែសូមកុំភ្លេចថាពលរដ្ឋអាមេរិកគេប្រមាថមើលងាយគ្នាទៅវិញទៅមកនៅពេញតែស្រុកអាមេរិកបាទប៉ុន្តែវាអត់បំពេញច្បាប់ត្រង់ចំណុចណាមួយគេមិនផ្ដន់ទាទោសទេបាទខ្ញុំសង្ខេបត្រឹមតែប៉ុណ្ណេះហើយយើងខ្ញុំនឹងជូនព័ត៌មានជាតិជាបន្តទៅទៀតបាទក្រុមអ្នកតស៊ូមតិខ្មែរនៅក្រៅស្រុកថាគណៈបកភ្លើងទៀនដែលគេសង្ស័យថាមានលោកសំរងស៊ីនៅពីក្រោយកំពុងជួយបំភ្លឺអំណាចលោកហ៊ុនសែនដោយឥតលក្ខខណ្ឌបន្ទាប់ពីប្រកាសចូលរួមបោះឆ្នោតដែលរៀបចំឡើងដោយបកកណ្ដាលអំណាចក្នុងឆ្នាំ2022នេះអ្នកវិភាគនយោបាយសង្គមនិងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានសរសេរលើកណនី Facebook របស់លោកនៅថ្ងៃនេះថាគណៈបកសំរងស៊ីដែលមិនទាន់បដូរឈ្មោះមកជាគណៈបកភ្លើងទៀនធ្លាប់ជាគណៈបកទី1ក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាក្រោយកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី1991ដែលបានលើកអំណាចជូនលោកហ៊ុនសែនតាមរយៈនៃការកែប្រែរដ្ឋធម្មនុញ្ញពី2/3មក50%+1កាលពីឆ្នាំ2006លោកកឹមសុខបារម្ភថាបច្ចុប្បន្ននេះគណៈបកភ្លើងទៀនកំពុងបន្តស្មារតីរបស់គណៈបកសំរងស៊ីដោយស្ម័គ្រចិត្តជួយជ្រោមជ្រែងអំណាចលោកហ៊ុនសែនតាមរយៈនៃការកំដរអក្រិតកម្មបោះឆ្នោតឆ្នាំ2022នេះដូច្នេះវាសនាអាក្រក់នៃប្រទេសកម្ពុជាគឺពិតជាពិបាកប៉ាន់ស្មានណាស់ថាតើនឹងរអិលធ្លាក់ជ្រោះដល់កម្រិតណាជំរឿណាទៅថ្ងៃអនាគតលោកកឹមសុខលើកឡើងថានៅពេលនេះគណៈបកភ្លើងទៀនស្ម័គ្រចូលខ្លួនលំអអំណាចលោកហ៊ុនសែនដោយគ្មានលក្ខខណ្ឌបន្តទៀតបន្ទាប់ពីប្រកាសចូលរួមអក្រិតកម្មបោះឆ្នោតដែលរៀបចំឡើងដោយបកកណ្ដាលអំណាចក្នុងឆ្នាំ2022នេះប្រធានវេទិកាពលរដ្ឋរូបនេះអះអាងថាក្រោយវៀតណាមលើកបន្ទប់ជានាយករដ្ឋមន្ត្រីលោកហ៊ុនសែនបានបញ្ចេញស្នាដៃអនុវត្តផែនការក5របស់វៀតណាមយ៉ាងម៉ឺងម៉ាត់ក្នុងនោះយុវជនខ្មែរបានស្លាប់បាត់បង់ជីវិតដោយសារផែនការនេះអស់ជាង20,000 នាក់លោកបន្ថែមថាបន្ទាប់ពីគណៈបកសំរងស៊ីជួយបង្ក្រប់សម្លេងក្នុងរដ្ឋសភាកាលពីឆ្នាំ2006ដើម្បីកែប្រែរូបមន្តបង្កើតរដ្ឋាភិបាល2/3មកជា50%+1លោកហ៊ុនសែនបានសម្រុកអនុវត្តនយោបាយបំផ្លាញអធិបតេយ្យជាតិតាមរយៈនៃការបំផ្លាញកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងសម្លាប់ប្រជាធិបតេយ្យដ៏ក្មេងខ្ចីនៅប្រទេសកម្ពុជាដែលនាំឲ្យលោកហ៊ុនសែនអាចដឹកនាំប្រទេសដោយឯកបកដូចសពថ្ងៃនេះតែទៅនឹងបញ្ហានេះអនុប្រធានគណៈបកភ្លើងទៀនលោកសុនឆៃធ្លាប់បានអះអាងកាលពីពេលថ្មីៗនេះថាការចូលរួមបោះឆ្នោតរបស់គណៈបកភ្លើងទៀននៅខែមិថុនាឆ្នាំ2022នេះខាងមុខនេះគឺដើម្បីពង្រឹងប្រជាធិបតេយ្យនិងលើកស្ទួយគោរពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាឡើងវិញផងដែរកាលពីចុងខែកក្កដាឆ្នាំ2017គណៈបកសំរងស៊ីដែលជាសហស្ថាបនិកក្នុងការបង្កើតគណៈបកសង្គ្រោះជាតិជាមួយគណៈបកសិទ្ធិមនុស្សរបស់លោកកឹមសុខាបានបដូរឈ្មោះរបស់ខ្លួនមកជាបកភ្លើងទៀនជំនួសវិញនិងសម្រេចចិត្តបែកចេញពីគណៈបកសិទ្ធិមនុស្សមកចូលរួមបោះឆ្នោតជាមួយគណៈបកកណ្ដាលអំណាចកាលពីចុងឆ្នាំ2021កន្លងទៅនេះទោះជាបែបនេះក្តីក្រុមអ្នកសង្កេតការណ៍រិះគន់ថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ខាងមុខនេះគឺជាការបោះឆ្នោតមួយដែលរៀបចំឡើងដោយគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនតែប៉ុណ្ណោះដូច្នេះការបោះឆ្នោតនេះនឹងមិនធានាបាននៅឯករាជ្យភាពតម្លាភាពនិងយុត្តិធម៌នោះឡើយព្រោះជាការបោះឆ្នោតដែលបង្ក្រប់កិច្ចឲ្យបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនតែប៉ុណ្ណោះ
គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលបានចូលរួមការបោះឆ្នោតឆ្នាំ2022នេះដែរអះអាងថាភាពភ័យខ្លាចដោយសារការរើសអើងនិន្នាការនយោបាយសម្រាប់ប្រជាពលរដ្ឋនៅមូលដ្ឋានបានក្លាយជាប្រធានបទយ៉ាងសំខាន់មួយអំឡុងពេលនៃការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងបោះឆ្នោតជាតិឆ្នាំ2023ខាងមុខប្រធានគណៈកម្មាធិការនយោបាយគណៈបកប្រជាធិបតេយ្យមូលដ្ឋានបណ្ឌិតយ៉ងសង្គមាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការលុបបំបាត់បញ្ហារើសអើងនិងភាពភ័យខ្លាចដែលកើតឡើងពីការប្រកាន់និន្នាការនយោបាយដែលបណ្ដាលឲ្យមានការធ្វើទុកបុកម្នេញលើសមាជិកសកម្មជននិងអ្នកគាំទ្រគណៈបកក្រៅរដ្ឋាភិបាលក្នុងអំឡុងពេលនៃការបោះឆ្នោតឃុំសង្កាត់2022ខាងមុខនេះរាជរដ្ឋាភិបាលកម្ពុជាត្រូវតែលុបចោលឲ្យអស់ដើម្បីធានាឲ្យបាននៅការបោះឆ្នោតមួយស្របតាមលទ្ធិប្រជាធិបតេយ្យពិតប្រាកដបណ្ឌិតយ៉ងសង្គមាអះអាងថាអំឡុងពេលនៃការដាក់បញ្ជីឈ្មោះបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីចូលរួមការបោះឆ្នោតខាងមុខនេះតែងតែមានការគៀបសង្កត់ពីអាជ្ញាធរមូលដ្ឋានមកលើបេក្ខជនចូលឈ្មោះនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានជារឿយៗផងដែរក្នុងនោះក៏មានការបង្ខំឲ្យបេក្ខជនមេឃុំរបស់លោកលាឈប់ពីគណៈបកនិងលាឈប់ពីប្រធានសហគមន៍កសិកម្មនៅក្នុងមូលដ្ឋានថែមទៀតមន្ត្រីជាន់ខ្ពស់គណៈបកក្រៅរដ្ឋាភិបាលរូបនេះបញ្ជាក់ថាគោលនយោបាយរបស់គណៈបករបស់លោកគឺលើកស្ទួយសេរីភាពនយោបាយនិងលុបបំបាត់ការរើសអើងក្នុងឃុំសង្កាត់ដែលដឹកនាំដោយគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺមិនឲ្យមេភូមិអនុភូមិជួយជំនួយការភូមិនិងប្រជាការពារភូមិដើរតួជាសកម្មជនរបស់គណៈបកឡើយប៉ុន្តែពួកគេត្រូវបំពេញមុខនីតិជាអ្នកបម្រើពលរដ្ឋគ្រប់និន្នាការទាំងអស់នៅក្នុងមូលដ្ឋានរបស់ខ្លួនការអះអាងនេះធ្វើឡើងស្របពេលដែលការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2022កាន់តែខិតជិតមកដល់គណៈបកដែលចូលរួមនឹងការបោះឆ្នោតនេះប្រឈមនឹងការធ្វើទុកបុកម្នេញពីអាជ្ញាធរនៅមូលដ្ឋានជាបន្តបន្ទាប់ទិន្នន័យសង្គមបានលាតត្រដាងកាលពីពេលថ្មីៗនេះធ្វើឲ្យថាការធ្វើទុកបុកម្នេញលើសកម្មជននយោបាយកើតមានជាហូរហែដោយជាការចោទប្រកាន់ការចាប់ខ្លួននិងគំរាមកំហែងផ្សេងៗទៀតអំឡុងពេលដំណើរការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី5នេះកាន់តែជិតមកដល់នាពេលខាងមុខនេះទោះជាយ៉ាងណាក្តីកាលពីចុងខែមេសាឆ្នាំ2022លោកហ៊ុនសែនបានអំពាវនាវឲ្យអាជ្ញាធរមូលដ្ឋានទាំងអស់បង្កលក្ខណៈងាយស្រួលដល់គណៈបកនយោបាយដែលបានចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ខាងមុខនេះជាពិសេសត្រូវផ្ដល់សិទ្ធិពេញលេញដល់ពលរដ្ឋក្នុងការសម្រេចចិត្តជ្រើសរើសគណៈបកនយោបាយដែលពួកគេពេញចិត្តព្រមទាំងបញ្ឈប់នៅការគំរាមកំហែងឬបង្ខិតបង្ខំតាមគ្រប់រូបភាពផងដែរជុំវិញការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2022នេះក្រុមអ្នកសង្កេតការណ៍រិះគន់ថាមេដឹកនាំបកកណ្ដាលអំណាចកំពុងរៀបចំអ ுக ្រិតកម្មបោះឆ្នោតមួយតាមរយៈគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬកោជបដើម្បីបន្លំភ្នែកអន្តរជាតិនិងពលរដ្ឋម្ចាស់ប្រទេសហើយក៏កំពុងបន្តអ ுக ្រិតកម្មសម្រាប់ប្រជាធិបតេយ្យនៅប្រទេសកម្ពុជាផងដែរប្រពន្ធដដែលអះអាងថារាល់អាណត្តិកន្លងមកបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនបានត្រឹមតែលួចសន្លឹកឆ្នោតនិងគំរាមកំហែងពលរដ្ឋនៅមូលដ្ឋានឬទិញសន្លឹកឆ្នោតប៉ុណ្ណោះប៉ុន្តែអាណត្តិទី5ឆ្នាំ2022នេះពួកគេបានគ្រប់គ្រងដំណើរការនៃការបោះឆ្នោតនេះគ្រប់បែបយ៉ាងជាពិសេសសមាជិកកោជបទាំង9រូបសុទ្ធសឹងតែជាសមាជិកបកកណ្ដាលអំណាចទាំងអស់ដែលផ្ទុយស្រឡះពីច្បាប់ដែលបានចែងក្នុងរដ្ឋធម្មនុញ្ញមាត្រា151ថ្មី2ដែលបានចែងអំពីសមាជិកគណៈកម្មាធិការនេះដើម្បីធានានូវភាពឯករាជ្យក្នុងការបោះឆ្នោតដំណើរការនៃការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2022នឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី5ខែមិថុនាឆ្នាំ2022ខណៈកាលបរិច្ឆេទនៃការឃោសនានឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី21ខែឧសភារហូតដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2022ខាងមុខនេះគ្រឿងចាក់ជាច្រើនគ្រឿងនិងកម្មករជាច្រើនអ្នកកំពុងមមាញឹកឈូសឆាយកំទេចព្រៃស្រោងស្ថិតនៅក្នុងដែនជម្រកសត្វព្រៃឡង់ក្នុងស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងដើម្បីទន្ទ្រានយកដីធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនប្រជាសហគមន៍ការពារព្រៃឡង់បានចុះដល់ទីតាំងបទល្មើសព្រៃឈើកាលពីសប្តាហ៍មុនបានថតជាវីដេអូគ្រឿងចាក់បង្ហាញពីសកម្មភាពឈូសឆាយព្រៃទ្រង់ទ្រាយធំនេះដោយស្នើឲ្យអាជ្ញាធរទប់ស្កាត់ប៉ុន្តែពុំឃើញមន្ត្រីជំនាញចុះបង្ក្រាបនៅឡើយទេមកទល់ពេលនេះសមាជិកសហគមន៍ការពារព្រៃឡង់ដែលចុះអង្កត់រឿងនេះលោកថាន់សានបានប្រាប់ The Cambodia Daily នៅថ្ងៃទី19ខែឧសភានេះថាបច្ចុប្បន្នដែនជម្រកសត្វព្រៃឡង់ស្ថិតក្នុងឃុំចំការលើឃុំអន្លង់ភេនិងឃុំអន្លង់ជ្រៃត្រូវក្រុមឈ្មួញខុបខិតជាមួយអាជ្ញាធរយកគ្រឿងចាក់ឈូសឆាយព្រៃឲ្យคล้ายជាវាលរហោឋានរាប់ពាន់ហិកតាលោកបញ្ជាក់ថាព្រៃឡង់នៅចំណុចភូមិស្រឡៅឃុំអន្លង់ជ្រៃទំហំជាង 3000 ហិកតាត្រូវក្រុមឈ្មួញប្រើគ្រឿងចាក់ឈូសឆាយកំទេចឲ្យคล้ายជាវាលធំល្វឹងល្វើយដើម្បីយកដីធ្វើកសិកម្ម
លោកថាបទល្មើសព្រៃឈើទាំងនេះធ្វើឡើងជិត1ឆ្នាំមកហើយពុំឃើញមន្ត្រីជំនាញចុះទប់ស្កាត់ឲ្យច្បាស់លាស់នៅឡើយទេប្រពន្ធដដែលបន្ថែមថាមកទល់ពេលនេះសកម្មភាពឈូសឆាយដើមឈើតូចធំកំពុងដួលរាយប៉ាយពេញព្រៃដើម្បីយកដីធ្វើកសិកម្មស្ថិតក្នុងឃុំអន្លង់ជ្រៃនៅតែកើតមានជាច្រើនធ្វើឲ្យតំបន់អភិរក្សនេះវិនាសហិនហោចសារព័ត៌មាននៅកម្ពុជា Daily នៅមិនទាន់អាចតាក់ទងអភិបាលស្រុកថាឡាបរិវត្តលោកជាសរឿនដើម្បីសុំការបំភ្លឺនៅឡើយទេនៅថ្ងៃទី19ខែឧសភានេះរីឯអភិបាលខេត្តស្ទឹងត្រែងលោកស្វាយសំអៀងក៏មិនអាចសុំការអធិប្បាយបានដែរប៉ុន្តែអភិបាលខេត្តរូបនេះធ្លាប់បដិញ្ញាចិត្តក្នុងថ្ងៃប្រកាសចូលកាន់តំណែងកាលពីឆ្នាំ2021ថាលោកនឹងប្រឹងប្រែងទប់ស្កាត់បទល្មើសធនធានធម្មជាតិគ្រប់រូបភាពស្របតាមច្បាប់និងបទបញ្ជារបស់រដ្ឋាភិបាលប៉ុន្តែប្រជាសហគមន៍សង្កេតឃើញថាការលើកឡើងនេះគ្រាន់តែសន្យាខ្យល់ដើម្បីឲ្យប្រជាពលរដ្ឋស្ងប់ចិត្តតែប៉ុណ្ណោះប៉ុន្តែការពិតព្រៃឡង់ស្ថិតក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងកំពុងប្រឈមគ្រោះថ្នាក់ជាងគេប្រជាសហគមន៍ការពារព្រៃឡង់អះអាងថាអាជ្ញាធរខេត្តស្ទឹងត្រែងគ្មានឆន្ទៈការពារព្រៃអភិរក្សនេះឲ្យគង់វង្សនោះទេទោះបីជាពួកគេបង្ហាញភស្តុតាងនិងទីតាំងឈូសឆាយព្រៃคล้ายជាវាលក៏គ្មានដំណោះស្រាយដែលជាច្រើនខែមកហើយពួកគេសង្ស័យថាអក្រិតកម្មព្រៃឈើនេះមានការខុបខិតគ្នាជាប្រព័ន្ធរវាងជនល្មើសនិងអាជ្ញាធរមួយចំនួនមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាបទល្មើសព្រៃឈើក្នុងដែនជម្រកសត្វព្រៃឡង់មានពីរប្រភេទទី1កាប់ឈើមានតម្លៃលក់ធ្វើអាជីវកម្មនិងទី2ឈូសឆាយទន្ទ្រានព្រៃយកដីធ្វើជាកម្មសិទ្ធិពួកគេសង្កេតឃើញថាមានជម្រកសត្វព្រៃឡង់ទាំង4ខេត្តសុទ្ធសឹងតែកើតមានសកម្មភាពកាប់ឈើនិងឈូសឆាយព្រៃទន្ទ្រានយកដីចំណែកឯខេត្តស្ទឹងត្រែងសកម្មភាពឈូសឆាយព្រៃស្រោងក្នុងតំបន់ព្រៃឡង់បានកើតមានឡើងជាងខេត្តដទៃទៀតខណៈដែលអាជ្ញាធរខេត្តនេះកំពុងបើកដៃឲ្យឈ្មួញទន្ទ្រានព្រៃឡង់តាមអំពើចិត្តកាលពីខែមករាឆ្នាំ2022អង្គការលើកលែងទោសអន្តរជាតិ Amnesty International បានចេញសេចក្តីរាយការណ៍ថ្មីក្រោមចំណងជើងថាការកាប់ឈើខុសច្បាប់ធ្វើឲ្យអន្តរាយដល់សិទ្ធិនិងវប្បធម៌របស់ជនជាតិដើមភាគតិចបានរកឃើញថាអាជ្ញាធរពាក់ព័ន្ធជាពិសេសមន្ត្រីក្រសួងបរិស្ថានមិនបានអើពើនឹងរាយការណ៍អំពីបទល្មើសពីប្រជាពលរដ្ឋនឹងថាពេលខ្លះមន្ត្រីក្រសួងបរិស្ថានទាំងនោះបានចុះទៅស៊ើបអង្កេតប៉ុន្តែគ្រាន់តែស៊ើបអង្កេតដើម្បីទទួលលុយក្រោមតុពីជនល្មើសតែប៉ុណ្ណោះរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអះអាងថាការដោះដូរដីដើម្បីធ្វើការអភិវឌ្ឍក្បែរសួនសត្វតាម៉ៅភ្នំតាម៉ៅទៅឲ្យក្រុមហ៊ុនឯកជនមិនមានផលប៉ះពាល់ដល់ដីឧទ្យានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅជាង400ហិកតាដែលមានរបងព័ទ្ធនិងហេដ្ឋារចនាសម្ព័ន្ធនានានោះទេរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសាខុនធ្វើឡើងតាមលិខិតដែលបានដាក់ទៅទីស្តីការគណៈរដ្ឋមន្ត្រីចុះថ្ងៃទី28ខែមេសាឆ្នាំ2022បានលើកឡើងនៅក្នុងលិខិតថាការស្នើសុំគោលការណ៍ដើម្បីដោះដូរទីតាំងដីរបស់គណៈរដ្ឋមន្ត្រីនោះមិនបានប៉ះពាល់ឲ្យជន់លើដីផ្ទៃដីឧទ្យានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅដែលមានទំហំជាង400ហិកតានិងមានរបងព័ទ្ធជុំវិញជាង8394ម៉ែត្រដែលមានហេដ្ឋារចនាសម្ព័ន្ធនានានោះទេលោកបន្តថាការដោះដូរដីដើម្បីឲ្យក្រុមហ៊ុនអភិវឌ្ឍតំបន់នោះក៏មិនប៉ះពាល់ដល់ការសហការជាមួយអង្គការសម្ព័ន្ធមិត្តសត្វព្រៃ Wildlife Alliance ឬការអនុសារណៈយោគយល់គ្នារវាងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងអង្គការ Wildlife Alliance ដែរមួយវិញទៀតលោកវេងសខុនបញ្ជាក់ថាការដោះដូរផ្ទៃដីតំបន់ភ្នំតាម៉ៅជាការចាំបាច់ដល់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់ការអភិវឌ្ឍដើម្បីជំរុញកំណើនសេដ្ឋកិច្ចនិងប្រាក់ចំណូលរបស់ប្រជាពលរដ្ឋមូលដ្ឋានព្រមទាំងផ្ដល់បន្ថែមទៀតនៅទុនសម្រាប់ការអភិវឌ្ឍគម្រោងយុទ្ធសាស្ត្រនានាជំរុញនិងកែឧទ្យានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅការអះអាងរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកវេងសខុនធ្វើឡើងបន្ទាប់ពីតំណាងអង្គការសម្ព័ន្ធមិត្តសត្វព្រៃ Wildlife Alliance អ្នកស្រី Suwana Godlet បានស្នើសុំអន្តរាគមន៍បន្ទាន់មួយក្នុងនោះបញ្ឈប់សំណើសុំដីទំហំ500ហិកតាសម្រាប់ការអភិវឌ្ឍឯកជននិងស្នើសុំលោកហ៊ុនសែនឲ្យជួយធ្វើអន្តរាគមន៍បន្ទាន់ដោយបញ្ឈប់ការបំផ្លាញព្រៃភ្នំតាម៉ៅជាជម្រកសត្វព្រៃស្ថិតនៅក្រោមការការពាររបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអ្នកស្រីបញ្ជាក់ថានៅពេលគម្រោងអភិវឌ្ឍត្រូវអនុវត្តនោះដីព្រៃភ្នំតាម៉ៅនឹងត្រូវកាត់ផ្ដាច់ជាពីចំណែកតូចៗសត្វព្រៃជាង 1000 ក្បាលនឹងបាត់បង់ទីជម្រកឧទ្យានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅនឹងបាត់បង់កេរ្តិ៍ឈ្មោះការងាររួមគ្នារវាងរដ្ឋាភិបាលនិងអង្គការ Wildlife Alliance រយៈពេល20ឆ្នាំក្នុងការការពារប្រព័ន្ធប
បរិស្ថានហើយនៅទីនោះនឹងមិនមានអ្វីទាំងអស់រួមទាំងថវិកាវិភាគទានរបស់អង្គការនឹងទទេស្អាតដែរកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2022អ្នកជំនាញអភិរក្សសត្វព្រៃនៅអង្គការសម្ព័ន្ធមិត្តសម្ព័ន្ធភាពសត្វព្រៃលោក Nick Mock បានបង្ហោះវីដេអូលើ Facebook ដោយលើកឡើងថាកិច្ចសហការដ៏ល្អរវាងរដ្ឋាភិបាលព្រៃឈើនិងអង្គការសម្ព័ន្ធមិត្តសត្វព្រៃអស់រយៈពេល20ឆ្នាំភ្នំតាម៉ៅបានក្លាយជាទីតាំងដ៏សំខាន់សម្រាប់ការស្ដារសត្វព្រៃឡើងវិញនិងអភិរក្សសត្វព្រៃលោកក៏បានស្នើទៅលោកហ៊ុនសែនឲ្យជួយការពារព្រៃភ្នំតាម៉ៅឲ្យនៅដដែលដើម្បីទុកជាជំរកសុវត្ថិភាពសម្រាប់សត្វព្រៃនិងជាកន្លែងកម្សាន្តធម្មជាតិដ៏ល្អសម្រាប់ប្រជាជននៅជិតទីក្រុងភ្នំពេញដោយថាការឈូសឆាយក្នុងន័យអភិវឌ្ឍតំបន់ភ្នំតាម៉ៅនេះវានឹងបំផ្លាញព្រៃជំរកសត្វនិងកន្លែងល្អមួយសម្រាប់ភ្ញៀវទេសចរនិងប្រជាជនខ្មែរទៅលេងផងដែរយោងតាមសចនសេចក្តីជូនដំណឹងពីទីស្តីការគណៈរដ្ឋមន្ត្រីចុះថ្ងៃទី14ខែមករាឆ្នាំ2022ឲ្យដឹងថារាជរដ្ឋាភិបាលយល់ព្រមជាគោលការណ៍ដោះដូរទីតាំងដីស្ថានីយ៍ចិញ្ចឹមគោពូជភ្នំតាម៉ៅ300ហិកតានិងទីតាំងរដ្ឋបាលព្រៃឈើភ្នំតាម៉ៅទំហំ500ហិកតាស្ថិតនៅក្នុងឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវជាមួយក្រុមហ៊ុនខ្មែរ Fresh Mill អេកក្រុមហ៊ុនខ្មែរ Fresh Mill អេកនេះដែលធ្វើប្រតិបត្តិការកសិដ្ឋាននិងរោងចក្រកែច្នៃទឹកដោះគោបានក៏កើតចេញពីការចាប់ដៃគូរវាងមូលនិធិ Cambodia Laos Myanmar Development Fund 2 ស្ថិតនៅប្រទេសសង្ហបុរីដែលគ្រប់គ្រងដោយក្រុមហ៊ុន Emerging Market Investment Advisor មូលនិធិរបស់ជប៉ុន Nexasia ដែលមានមូលដ្ឋាននៅប្រទេសសង្ហបុរីនិងក្រុមស្ថាបនិកដែលទទួលបានជោគជ័យខ្ពស់រួមមានសហគ្រិនកម្ពុជានិងសហគ្រិនមកពីប្រទេសអ៊ីស្រាអែលលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិមន្ត្រីម្នាក់នៃក្រុមប្រឹក្សាសន្តិសុខសហរដ្ឋអាមេរិកបាននិយាយថាលោកប្រធានាធិបតីសហរដ្ឋអាមេរិក Joe Biden ចាប់ផ្ដើមចាកចេញពីសេតវិមាននៅថ្ងៃប្រហ័សទី18ឧសភាសម្ដៅធ្វើទស្សនកិច្ចពីរប្រទេសគឺកូរ៉េខាងត្បូងនិងប្រទេសជប៉ុនតាមទីភ្នាក់ងារព័ត៌មាន AFP ទស្សនកិច្ចរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកវ័យជិត80ឆ្នាំរូបនេះទៅកាន់ប្រទេសក្នុងតំបន់អាស៊ីខាងកើតពីរនេះគឺជាលើកដំបូងបន្ទាប់ពីលោកបានក្លាយជាប្រធានាធិបតីសហរដ្ឋអាមេរិកនៅថ្ងៃទី20ខែមករាឆ្នាំ2020ដំណើរទស្សនកិច្ចរបស់មេដឹកនាំមហាអំណាចទី1នេះត្រូវបានអ្នកសង្កេតការមើលឃើញថាលោក Biden មកបំពេញការបដិញ្ញាចិត្តរបស់លោកក្នុងការពង្រឹងយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកនៅតំបន់ Indo-Pacific ទាំងសន្តិសុខនិងនយោបាយទស្សនកិច្ចនេះក្រោយពីលោក Joe Biden បានបិទបញ្ចប់ជំនួបកំពូលប្រចាំឆ្នាំជាមួយមេដឹកនាំសមាគមអាស៊ាន9ប្រទេសតែបើតាមមន្ត្រីសេតវិមានមុនឡើងយន្តហោះទៅកាន់ក្រុងសេអ៊ូលនិងតូក្យូលោក Joe Biden ត្រូវជួបផ្ទាល់ជាមួយនឹងមេដឹកនាំប្រទេសហ្វាំងឡង់និងស៊ុយអែតលោក Joe Biden ត្រូវបង្ហាញការស្វាគមន៍ប្រទេសទាំងពីរនេះក្លាយជាសមាជិកអង្គការយោធាសម្ព័ន្ធភាពយោធា NATO លោកប្រកាសធានាសន្តិសុខជូនប្រទេសទាំងពីរនេះដែលមានព្រំដែនជាប់នឹងរុស្ស៊ីកាលពីថ្ងៃទី18ឧសភារដ្ឋាភិបាលហ្វាំងឡង់និងស៊ុយអែតបានជ្រើសរើសពេលតែមួយដូចគ្នាដោយបញ្ជូនពាក្យសុំចូលជាសមាជិកអង្គការសម្ព័ន្ធភាពយោធា NATO ផ្លូវការដោយការទទួលយកពាក្យសុំនេះដោយលោកអគ្គលេខាធិការJoel Steinberg ទោះជាយ៉ាងណាការចាប់អារម្មណ៍ខ្លាំងដែលលោក Joe Biden សម្រេចទៅកាន់ប្រទេសកូរ៉េខាងត្បូងទីក្រុងសេអ៊ូលប្រទេសជប៉ុនទីក្រុងតូក្យូគឺលោកទៅសម្ដែងការសាទរដោយផ្ទាល់ប្រធានាធិបតីថ្មីនៃសាធារណរដ្ឋកូរ៉េខាងត្បូងគឺលោក Yoon Suk Yeol ដែលទើបស្បត់ចូលកាន់តំណែងកាលពីថ្ងៃទី10ខែឧសភាបន្ទាប់ពីលោកបានឈ្នះនៅក្នុងការបោះឆ្នោតប្រធានាធិបតីពីថ្ងៃទី9ខែមីនាកន្លងទៅនោះអតីតអគ្គរដ្ឋអាជ្ញារូបនេះបានផ្ញើសារភ្លាមៗទៅកូរ៉េខាងជើងថាក្នុងឋានៈលោកជាមេដឹកនាំកូរ៉េខាងត្បូងលោកមិនទុកឲ្យប្រទេសរបស់លោកបន្តស្ថិតនៅក្រោមការគំរាមកំហែងពីរបបកុម្មុយនីសក្រុងព្យុងយ៉ាងនោះទេលោកសន្យាថានឹងពិនិត្យមើលដៃគូនៃក្រុមចតុភាគីហៅថាQuadដើម្បីឲ្យកូរ៉េខាងត្បូងក្លាយជាដៃគូយុទ្ធសាស្ត្ររបស់ក្រុមយោធា4ប្រទេសដែលមានសហរដ្ឋអាមេរិកឥណ្ឌាជប៉ុននិងអូស្ត្រាលីគឺធ្វើឲ្យមានតុល្យភាពសន្តិសុខជាមួយនឹងកូរ៉េខាងជើង
ទោះជាយ៉ាងណាក្តីទស្សនកិច្ចរបស់លោក Joe Biden ដែលស្ថិតនៅលើទឹកដីកូរ៉េខាងត្បូងដល់ទៅ3ថ្ងៃត្រូវគេរំពឹងថាលោក Biden ចង់ស្ដាប់មតិរបស់សមាភាគីកូរ៉េខាងត្បូងយុនសុកយុលថាតើត្រូវការអ្វីខ្លះពីសហរដ្ឋអាមេរិកដើម្បីជួយបន្តពង្រឹងសន្តិសុខនៅកូរ៉េខាងត្បូងនៅរយៈពេលប្រមាណសប្តាហ៍នេះកូរ៉េខាងជើងបានបាញ់មីស៊ីលផ្លោងជាច្រើនគ្រាប់ដែលជាការបាញ់គំរាមសម្ព័ន្ធមិត្តអាមេរិកគឺជប៉ុននិងកូរ៉េខាងត្បូងស្របពេលដែលក្រុង Washington កំពុងជាប់ដៃជួយផ្ដល់អាវុធយ៉ាងច្រើនទៅឲ្យប្រទេសអ៊ុយក្រែនដែលធ្វើសង្គ្រាមវាយការពារទឹកដីរបស់ខ្លួនពីសំណាក់កងទ័ពមហាអំណាចរុស្ស៊ីក្នុងដំណើរទស្សនកិច្ចនេះមានការរំពឹងថាលោក Biden នឹងសួរសុខទុក្ខកងទ័ពអាមេរិកដែលមានវត្តមាននៅលើទឹកដីកូរ៉េខាងត្បូងទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Jake Sullivan បាននិយាយថាភ្នាក់ងារស៊ើបការសម្ងាត់សហរដ្ឋអាមេរិក CIA បានបង្ហើបពីលទ្ធភាពនៃការធ្វើតេស្តនុយក្លេអ៊ែរឬមីស៊ីលរបស់កូរ៉េខាងជើងឬក៏អាចធ្វើតេស្តអាវុធទាំងពីរនេះតែម្ដងអំឡុងលោក Joe Biden នៅលើទឹកដីកូរ៉េខាងត្បូងនិងប្រទេសជប៉ុនលោក Jake Sullivan បានប្រាប់សន្និសីទសារព័ត៌មាននៅឯសែតវិមានថាភ្នាក់ងារស៊ើបការសម្ងាត់របស់សហរដ្ឋអាមេរិកជឿថាកូរ៉េខាងជើងអាចនឹងធ្វើតេស្តមីស៊ីលរយៈចម្ងាយឆ្ងាយឬមីស៊ីលបំពាក់ដោយគ្រាប់នុយក្លេអ៊ែរនៅថ្ងៃដែលលោក Joe Biden ជន់ទឹកដីកូរ៉េខាងត្បូងឬក៏នៅក្នុងពេលលោកកំពុងជួបប្រជុំជាមួយមេដឹកនាំក្រុមចតុភាគីហៅថា Quad នៅទីក្រុងតូក្យូតាមលោក Jake Sullivan សេតវិមានកំពុងត្រៀមសម្រាប់គ្រប់ស្ថានភាពទាំងអស់រួមទាំងការបង្កហេតុណាមួយអំឡុងលោក Joe Biden នៅលើទឹកដីកូរ៉េខាងត្បូងឬក៏ប្រទេសជប៉ុនក្នុងជំនួបចតុភាគីនេះហើយដែលសហរដ្ឋអាមេរិកត្រូវសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយប្រទេស3ជប៉ុនឥណ្ឌានិងអូស្ត្រាលីករណីនៃការបង្កអសន្តិសុខដោយក្រុងព្យុងយ៉ាងនិងត្រូវពិភាក្សាផងដែរអំពីឥទ្ធិពលចិននៅពីក្រោយកូរ៉េខាងជើងពុំមានដំណឹងណាមួយចុះផ្សាយថាលោក Joe Biden នឹងទៅពិនិត្យតំបន់គ្មានកងទ័ពហៅថាប៉ាន់មុនជុំនៅតាមព្រំដែនកូរ៉េខាងត្បូងនិងកូរ៉េខាងជើងអតីតប្រធានាធិបតី Donald Trump ដែលបានទៅកាន់តំបន់នោះភ្លាមៗបន្ទាប់ពីលោក Trump បានទៅដល់ទីក្រុងសេអ៊ូលគឺនៅថ្ងៃទី30ខែមិថុនាឆ្នាំ2019ដោយបានជួបផ្ទាល់នឹងលោក Kim Jong Un ដែលជំនួបនេះគេហៅថាជំនួប Trump និង Kim លើកទី3ប៉ុន្តែទោះជាយ៉ាងនេះក្តីមានចំនួន3លើកហើយក៏ដោយក៏ពុំអាចបំបែកភាពតល់ច្រកណាមួយបានដែរខណៈក្រុងព្យុងយ៉ាងនៅតែមិនព្រមរំលាយកម្មវិធីផលិតអាវុធនុយក្លេអ៊ែរតាមសំណើរបស់សហរដ្ឋអាមេរិកនោះទេលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment សូមសរសេរទៅកាន់អាស័យដ្ឋានរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សម្រាប់ពេលនេះខ្ញុំបាទហាសានសូមជូនពរលោកអ្នកនាងឲ្យបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា